បាទជំរាបសួរបាទវិលមកជួបគ្នាទៀតហើយបាទជាមួយនឹងព័ត៌មានតារាបាទហើយថ្ងៃនេះដែរមនោរមក៏សូមលើកយកនៅព័ត៌មានមួយបាទដែលពាក់ព័ន្ធនឹងកញ្ញាថេយ៉នបាទគឺអ្នកគ្រប់គ្រងម្នាក់សំដើមគ្រីស្មាស់ពីថេយ៉នតែនាងមិនអោយថែមទាំងដាក់មួយម៉ាត់ចាក់ដោតបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយមុននឹងតាមដានក៏សូមជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបាទតារាជំនាញថេយ៉នបានធ្វើការប្រគំតន្ត្រីនៅរដូវកាលគ្រីស្មាស់របស់នាងចាប់ពីថ្ងៃទី22ដល់24អូសំទោសបាទ22ដល់24ខែធ្នូឆ្នាំ2017នៅក្នុងកម្មវិធីប្រគំតន្ត្រីនោះនាងបានឲ្យកាដូជាច្រើនទៅដល់អ្នកគាំទ្ររបស់នាងបាទបាទនេះគឺការប្រគំតន្ត្រីរបស់គាត់បាទគឺគាត់បានឲ្យកាដូជាច្រើនទៅដល់អ្នកគាំទ្របាទកាដូជាแฟนរបស់នាងបាទភ្លាមនោះមានអ្នកគាំទ្រម្នាក់បានស្នើសុំដើមគ្រីស្មាស់បាទដែលដាក់តាំងនៅលើឆាកតន្ត្រីរបស់នាងតែតារាស្រីរូបនេះបានបដិសេធនិងនិយាយប្រាប់ទៅអ្នកគាំទ្រម្នាក់នោះវិញថាឲ្យខ្ញុំសុំទោសទុករបស់មួយនេះមកដើមឈើនេះជារបស់មិត្តដែលបានចាកឆ្ងាយសែនឆ្ងាយរបស់ខ្ញុំជូនដល់ខ្ញុំជាកាដូក្នុងថ្ងៃបុណ្យណូអែលបាទនេះបាទហើយដើមគ្រីស្មាស់នេះបាទគាត់មិនអោយហ្នឹងគឺដោយជាដើមបាទដើមគ្រីស្មាស់ជាកាដូរបស់ចុងហេយ៉នបាទដែលគាត់បានស្លាប់ទៅហើយហ្នឹងគឺគាត់អោយកាដូទៅថេយ៉នជាកាដូក្នុងថ្ងៃគ្រីស្មាស់បាទនាងបានបញ្ជាក់ប្រាប់ថារបស់នេះគឺនាងទទួលបានពីអតីតតារាចម្រៀងយ៉ុងហេយ៉នបាទនាងបានបន្ថែមទៀតថាខ្ញុំធ្វើការប្រគំតន្ត្រីដោយមានវាតាមខ្លួនខ្ញុំរហូតគាត់ពិតជារ៉ូមែនទិកចិត្តល្អនិងជាមិត្តដល់កក់ក្ដៅម្នាក់ខ្ញុំគិតថាខ្ញុំគួរតែអរគុណរបស់នេះហើយដែលធ្វើឲ្យខ្ញុំមានពន្លឺស្រស់ថ្លាទោះបីជាមិនមែនពេលគ្រីស្មាស់ក៏ដោយខ្ញុំសូមសន្យាខ្ញុំនឹងជ្រៀងឲ្យបានយូរបាទខ្ញុំមិនទៅណាឆ្ងាយខ្ញុំនឹងនៅជិតអ្នកទាំងអស់គ្នាដើម្បីជ្រៀងនឹងធ្វើការលើបទចម្រៀងបាទខ្ញុំសន្យាបាទនេះគឺកញ្ញាថេយ៉ននិងចុងហេយ៉នបាទក្រោយពីបានលើសម្ដីទាំងនេះហើយពិតជាធ្វើឲ្យអ្នកគ្រប់គ្រងមានការរំជើបរំជួលចិត្តជាខ្លាំងនិងពោពេញទៅដោយក្តីអាណិតដែលតារាក្នុងចិត្តរបស់ខ្លួនបានបាត់បង់មនុស្សខ្លួនស្រឡាញ់ក្នុងមួយប្រភេទភ្នែកទៅនោះបាទបាទនេះគឺកញ្ញាថេយ៉នបាទបាទសស្អាតមែនតែនគាត់បាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទហើយសូមអរគុណសម្រាប់ការតាមដានសាស្ត្រាតាមដានរាប់ចប់អរគុណសម្រាប់ការ Subscribe អរគុណការ Like Comment និង Share បាទអរគុណច្រើន